Thì bây giờ xoay qua cái đầu họ, nó là
តីតកាមានអង្គអង្គមតីព្រះពោធិសត្វតើព្រះជាព្រះរាជកុមារឈ្មោះបូតុមកុមារពេលមួយព្រះមេដាខ្លាចរកផល្លានៅក្នុងព្រៃមានភ្លៀងធំបានចង្អុលមកព្រះនាងបានទៅជ្រើក្រោមដើមឈើធំមួយស្រាប់តែមានសត្វអាសេរពឹសមកចុះព្រះនាងអស់ព្រះជន្មពេលនោះទៅឯព្រះបូតុមកុមារយល់បាត់ព្រះមេដាពុំឃើញមកកាន់អាសាមតាមប្រក្រតីព្រះបូតុមកុមារក៏ចេញទៅរកព្រះមេដាតែពេលបានទៅជួបគឺព្រះនាងអស់ព្រះជន្មទៅហើយព្រះនាងកុមារបានតាំងចិត្តអធិដ្ឋានបួងសួងដល់ទេវតាទាំងឡាយថាខ្ញុំសូមចិត្តលះបង់ជីវិតបូជាសូមឲ្យព្រះមេដាខ្ញុំរស់រានមានជីវិតឡើងវិញផងចុះគ្រានោះអាសនៈរបស់ព្រះអិនក្តៅក៏ប្រងើមើលទើបដឹងហេតុការព្រះអង្គក៏និមិត្តជាព្រានដើរចូលមកក៏ប្រាប់ព្រះរាជកុមារថាឆ្នាំដែលអាចព្យាបាលរាតាគឺបេះដូងព្រះរាជកុមារនេះឯងព្រះរាជកុមារក៏អធិដ្ឋានបួងសួងសូមឲ្យទេវតាទម្លាក់អាវុធព្រះរាជកុមារក៏វាទ្រង់យកបេះដូងមកសងខាងជួយព្រះមេដារហូតមានព្រះជន្មឡើងវិញដោយបញ្ញាកម្មនេះហើយដែលធ្វើឲ្យព្រះគំនិតលះស្ម័យពណ៌រលងចេញពីព្រះវរកាយរបស់ព្រះអង្គពេលនេះខ្ញុំព្រះអង្គទាំងអស់គ្នាមានសទ្ធាជ្រះថ្លាបានបូជានៅគុណពររបស់នេះសូមអនុមោទនាបំផុសគុណពររបស់សូមអនុមោទនាមិនបានស្ដាប់ការអានប្រវត្តិទុំមានដឹងសម្រយថាហេតុអីបានជាព្រះសម្មាសម្ពុទ្ធនៃយើងព្រះអង្គមានប្ររស្មីបកក្រហមចេញពីប្រវត្តិកាយបានជាព្រះអង្គមានប្ររស្មីបកក្រហមចេញពីប្រវត្តិកាយគឺដោយព្រះអង្គបានយកឆ្នាំជាចេញពីព្រះដងរបស់ខ្លួនយកធ្វើឆ្នាំជូនព្រះមេតាអានេះជាបុណ្យរបស់ព្រះអង្គទើបចឹងជាព្រះអង្គមានប្ររស្មីបកក្រហមចេញពីប្រវត្តិកាយឥឡូវជាកិច្ចបន្តទៀតគឺការអានប្រវត្តិគុំពណ៌សដោយកុមារីកេតស្រីកែវសូមអញ្ជើញទី4ព្រះថ្មីពណ៌សការព្រះអង្គសើព្រះជាតិជាព្រះវេស្សន្តរគ្រានោះដែរកលេសរៀតអត់មានទឹកភ្លៀងធ្លាក់សោះពួកកសិករធ្វើកសិកម្មពុំបានក៏ប្រជុំគ្នាឲ្យព្រាម8នាក់ទៅសំដំរីបច្ចេកនិកាយពីព្រះវេស្សន្តរពីព្រោះថាដំរីបច្ចេកនិកាយនេះទៅដល់ទីណាតែងតែមានភ្លៀងធ្លាក់នៅទីនោះការដែលព្រះបាទស្រីវេស្សន្តរបវរពោធិសត្វកំពុងចេញទៅសាលាទានពួកព្រាហ្មណ៍ទាំង8នាក់ក៏ទៅចាំស្ទះនៅសាលាទាននោះក្រែកកងរំពងប្រងគ្នាថាជាយៈតោវេស្សន្តរោជាយៈតោវេស្សន្តរោព្រះពោធិសត្វត្រាស់សួរថាតើអ្នកមកសុំអ្វីនឹងយើងពួកទូបង្គំសុំហាត់ថៃរត់ព្រះបាទស្រីវេស្សន្តរតបថាដំរីមង្គលដ៏ប្រសើរនេះយើងនឹងឲ្យអិនព្រមវិទេអ្នកទាំងឡាយចាំយកចុះគ្រានោះព្រះវេស្សន្តរបវរពោធិវង្សទ្រង់ព្រះរាជទានដំរីមង្គលឈ្មោះបច្ចេកនិកាយទៅដល់ពួកព្រាហ្មណ៍នៅកកលេសរាជនោះផែនដីនិងមហាសមុទ្រក៏បំរើឡើងពួកទេវាទាំងរយទាំងពាន់ក៏ស្រែកនៅសរសើរនៅទានបារមីរបស់ព្រះអង្គរហូតដល់ប្រជាធិរាជនៅកចេតុដង្សដេញព្រះអង្គក៏ព្រមដែរដោយអំណាចនៃទានបារមីនេះទើបព្រះអង្គមានរស្មីពណ៌សចេញពីព្រះវរកាយពេលនេះខ្ញុំព្រះអង្គទាំងអស់គ្នាមានសទ្ធាជ្រះថ្លាបានបូជានៅទង់ពណ៌សនេះសូមអនុមោទនាបំផុសទូលពរសូមអនុមោទនា
ก็สาธุดอกบุมาเลยเกศเสกเกลการได้พระองค์เมียนประดับไม่พอซอเจนยังปีประวรกายคือพระองค์บานแลกในดำไรปัจจัยเนียเกณฑ์ได้จิตดำไรมงกุลจิตดำไรเอาในตะเปลี่ยนเป็นนุตะเปลี่ยนบานมาส่งดำไรยาวเตอสระประกอบล้วนแต่สระสระประกอบล้วนการปลูกพัดสอบตะเปลี่ยนปวดแห้งเติมมาส่งดำไรปัจจัยเนียเกณฑ์คือประเวศตอนในยืนบอลบานเอาดำไรมงกุลเอาจิตเตียรู้ว่าจะใช้เปรียบช่างกับบ้านเดินบอลเจนปีแฟนเกิลบอลบอลหนองเตยให้ดุจในหายบานจะเป็นสมาสัมพุทธในยืนพระองค์มีประดับไม่พอซอเจนปีประวรกายที่เราเทียมต่อการอ่านประวัติตุ่มปอห้องสบาโดยประมาไรชวนดาลิสมจืดตีปรำและไม่ปอหองปานเปรียอ้องซอยเปรียจีชีวิจิตเธอเปรียโพธิสัตว์จีกองกัตตะยูกัตตะเวทีกองดองกลคลองการเชียร์ขางกลายเวอมาได้เราบ้องวิจิตเธอเตยเยียจับหายบ่งรงนังซีจีอาหาวิจิตเธอเมื่อตอนหายปานออกวอก่อเยียได้กรอบการเซ็งดังไปเอาตองเลยเมียดาโมวิเดียลุงนี่ยัยค่ะบ่ายยืนเลยมาได้ไอตายยืนบ้านเอาไว้โกนิโควิจิตเธอนี่ยัยค่ะบ่ายลูกน้องเลยมีดาบอกยอมสองจัดอาสัตเอาลูกโกนิโคลูกจ้าตัวแต่ใจหาวิจิตเธอบ้านอาสัตครูนไอเอาเดียโกนิโครอโหดรอใจเติบเลยมาได้โง่วิ่งได้องนาปัญญากรรมนี้เติบเปรียอองมีเรียกไม่ปอของบ้านเจนปีเปรียวรกายเป็นนี้ยองเปรียอองเตียงออกเทียมีสเทียเรียทาบ้านโบเชียนเลยตรงปอของบ้านสมอะนโมตเนียปพอตรงปอของบ้านสมอะนโมตเนียสาธุออกคนเป็นผู้กบมาได้ชวนดาลิแต่บานอ่านประวัติตรงห้องสบายตามให้ในการเมียนปอห้องสบายเจนยังปีประวรกายบอกพระมาสัมพุทธในยืนคือพระองค์คือเกิดพระเมตตาอยากจับยกกระบอยโพพระองค์บางยกลูนเองโพจีจีวัดจะพูดจูพระเมตตาที่เอาใส่เอาเยอะสี่ให้ดิฉันหายบ้านที่แปลสมาสัมพุทธในยืนพระองค์มีประดับสมัยพอห้องสบายเจนยังปีประวรกายเวลาในเชียมเราบริการละตีอ่านประวัติจุ่มพระพุทธศาสนาบวเพลงโดยกุมาไรเคลนใส่และสมจืดที่ปรามวยเด็ดไม่ปลอดภัยนอกการมวยเปรียมวยรวมโพธิสัตว์ในยืนบ้านหยุดเยอะกับน้าที่สัตว์ตนใจชั่วสัตว์บัดเด็ดเป็นมวยชาติไทยอุบาสกเปรียโพธิสัตว์บ้านดักตื่นสำลักเมียนสวามวยเพมวยจะเจาะมวยเอาจับตัวเตียงคลุ้งไทยอุบาสกสมนายคลุ้งกอกับหน้าเงือกอข้ามในอ้างเหมือนเด็กดักรุ่นอันบริโภคจัดสมัยโดยชนะบ้านเมียนเตียกเหตุนายเยียบหมู่โกลาเมออันนึง
នឹងឲ្យខ្លួនអញជាទៀបព្រោះព្រះអរិយបាននឹងនៅសេចក្តីត្រេះរិះរបស់សត្វសត្វបណ្ឌិតដូច្នេះក៏ចង់ដឹងសេចក្តីពិតហើយក៏និមិត្តខ្លួនជាព្រាមចាស់សាកល្បងមើលអនព្រានក៏មកកន្លែងព្រះពុទ្ធិស័ក្តិពេលនោះសត្វសត្វបណ្ឌិតគ្រាន់តែឃើញគ្រាន់តែឃើញព្រានក៏ពោលថាពិតជាល្អមែនអ្នកមកកាន់សំណាក់នៃខ្ញុំក្នុងថ្ងៃនេះខ្ញុំនឹងឲ្យទានដល់ប្រសើរទៅអ្នកជាទានដែលខ្ញុំមិនធ្លាប់ឲ្យក្នុងកាលមុនអ្នកចូលមកហើយនាំយកអស់ទាំងឡាយមកបង្កាត់ភ្លើងឲ្យឆេះឡើងក្នុងខ្ញុំនឹងដុតខ្លួនឲ្យអ្នកបរិភោគសាច់របស់ខ្ញុំពេលនោះអនព្រានបាននាំយកអស់នឹងភ្លើងដោយរត់របស់ខ្លួនភ្លើងឆាសន្ធោសន្ធៅហើយសសៈបណ្ឌិតបានរលាស់ខ្លួនអត់ដែរប្រឡាក់ដោយទូលីដីមួយទៀតដើម្បីឲ្យសត្វនៅរោមរបស់ខ្លួនដូចជីវិតផងប៉ុន្តែភ្លើងនោះមិនបានឆេះសំបីតែរោមមួយសរសៃឡើយពីព្រោះភ្លើងនោះជាភ្លើងដែលព្រះអង្គសាកល្បងដោយហេតុមួយដោយហេតុអស្ចារ្យនេះហើយទើបអនព្រានស្ងោចសរសើរទានបារមីព្រះពុទ្ធិស័ក្តិហើយបានហោះនាំព្រះពុទ្ធិស័ក្តិយកទៅដាក់លើថ្មកែវមនោសេនាមួយដុំឆ្លាក់រូបទុនសាយជាប់នៅមុខដោព្រះច័ន្ទព្រះព្រោះហេតុដូចនេះហើយទើបយើងមើលឃើញរូបព្រះរូបទុនសាយស្មៅព្រាក្នុងព្រះច័ន្ទនៅដោយអំណាចបំនេះហើយព្រះពុទ្ធអង្គទាំងមានទាំងដោយជាព្រះវរកាយមានពណ៌ខ្លីពេលនេះខ្ញុំព្រះករណាមានសភាជ្រះថ្លាបានលើកជាហើយពណ៌ខ្លីសូមអនុមោទនាបង្ហោះទងពណ៌ខ្លីសូមអនុមោទនាជីវិតដីនោះចូលនោះភ្លើងគំថាឲ្យជាចំដីអនព្រានណាការបានត្រាំងជាព្រះពុទ្ធជាកំពូលកត់ក្នុងលោកកាពន់រាំងសីពេលនេះក្នុងលោកគេសន្មន់យកពណ៌នេះកាន់ជាសេចក្តីហើយទុំសាងស្នាព្រះចិនស្រីពីពេញផែនដីដីពុទ្ធធាខ្ញុំរាល់គ្នាសូមគោរពវន្តាចំពុំទុំសា